មិនខ្លាចចូលគេមិនចោះនៃស្បៃសច្ចាច្បាស់សុកចិត្តអត់សូវមានញាតរាប់ក៏មិនអោយប្រពន្ធរងទឹកភ្នែកចាំមិនថានៅក្នុងវិស័យសិល្បៈឬការប្រើប្រាស់ជីវិតប្រចាំថ្ងៃរបស់មនុស្សសាមញ្ញធម្មតានោះទេបច្ចុប្បន្នគេសង្កេតឃើញពេលបុរសជាប្តីចេញក្រៅដើម្បីជួបជុំមិត្តភ័ក្តិបនភឿនសប្បាយក្អាកក្អាយនៅខាងក្រៅញឹកញាប់រហូតពេលខ្លះការសប្បាយនោះទៅជាហួសព្រំដែនបង្កទៅជារឿងអ្វីមួយផ្សេងធ្វើឲ្យប្រពន្ធកូននៅផ្ទះមិនសប្បាយចិត្តคล้ายជារឿងរកាំរកូសក្នុងគ្រួសារចាតតងនឹងការលើកឡើងទាំងអស់នោះចាធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងទៅលើពាក្យសម្ដីរបស់តារាកំប្លែងនីស្ពៃចាដែលបានបង្ហោះសារក្នុងនាមជាប្តីនិងឪពុកម្នាក់ប្រកបដោយការទទួលខុសត្រូវចាដែលលោកបានតាំងចិត្តសច្ចថាមិនអោយប្រពន្ធរងទឹកភ្នែកដោយសារប្តីដើរផឹកស៊ីខាងក្រៅជាដាច់ខាតនេះស្បៃបានរៀបរាប់ប្រកាសស្ដែងនៅលើគណនី Facebook ថារវាងការដើរលេងស៊ីផឹកនិងរស់នៅជុំប្រពន្ធកូនខ្ញុំសុំរើសយកជួបជុំប្រពន្ធកូនខ្ញុំហើយខ្ញុំចង់ឃើញប្រពន្ធកូនខ្ញុំមានស្នាមញញឹមនិងមានភាពរីករាយខ្ញុំសច្ចានឹងខ្លួនឯងជាយូរហើយពេលខ្ញុំខ្លាចជាមេគ្រួសារពេលណាខ្ញុំមិនអោយប្រពន្ធកូនរងទឹកភ្នែកដោយសារខ្ញុំឡើយ I love my family ត្បិតថានេះស្បៃនៅក្មេងតែការទទួលខុសត្រូវចំពោះគ្រួសារការយកចិត្តទុកដាក់គិតដល់អារម្មណ៍ស្ត្រីជាប្រពន្ធបែបនេះធ្វើឲ្យមហាជនជាច្រើនសរសើរនៅទង្វើរបស់លោក